Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ជាមួយអេកស្ត្រាចូលនេះជាមួយដងស្ទឹងសង្កែបងពិសាអេកស្ត្រាចូលដើម្បីបង្កើនភាពស៊ាំពិសាអេកស្ត្រាចូលជារៀងរាល់ថ្ងៃវាប្រពៃវីតាមីន D ជាសន្ធឹងទឹកមុខអេកស្ត្រាចូលដែលជាមួយ